អោកូនប្រុសកូនស្រីមៀងម្ដាយអើយម្ដាយនេះត្រានត្រាយទាំងទឹកប៉ុណ្េតាំងនៃទ្រូងស្ទើបែចិត្តមិនចង់ក្លៀតណែពុនលោក
មាច់ចង់ចង់យកឯងម្ដាយຕົកធំម្ដាយលាកូនប្រុងស្រីទាំងកាຕົកដកចិត្តក្រៀមក្រំឈានជើងពំរួចអលួចបារំដោយគេវាយដំមេយីជុំវិញក្លោវនពេលអត់ពីម្ដាយត្រូវស្រឡាញ់គ្នាសាមគ្គីណាមីស្ងូតែតំបងប្អូននៃផងនឹមនូដូចម៉ែតែកតាមជាតិណាមីមេធ្វើមកដាច់បាកម្មពីបបពីឲ្យយើងទាំងទ្វេចាកស្ងួនម្ដាយដាច់ចិត្តលាកូនទៅហើយកូនអើយស្រះនឹមនូ
ដៃលាទេណោយាយនោះងឹតសមដៃកូនលាកូនណែត្រឹមនឹងហា